ីគេសពពុទ្ធានាងអគ្គបតតបមោតៈទេសនាថាតាំងកលាំងសុខភាតាំងអេបាទៈខេណេតែសឡាញ់គ្នាជាយើងជួលអនុគ្រោះគ្នារហូតបានចាក់កោងខ្នងហ្នឹងណាតែខ្សែសាគ្នាLong tiếng cao